មន្ត្រីនគរបាលចរាចរណ៍គោលដៅកំពង់សេឡាបានប្រគល់លុយ450ដុល្លារឲ្យទៅម្ចាស់រថយន្តវិញបន្ទាប់ពីផាកវិន័យតាមរបៀបពុករលួយរដ្ឋមន្ត្រីដែលជាអ្នកបើកបររថយន្តសាំយ៉ុង ផ្លាកលេខភ្នំពេញ 2AA6542 ដែលត្រូវបានមន្ត្រីនគរបាលចរាចរណ៍ត្រង់ចំណុចគោលដៅកំពង់សេឡាផ្លូវលបឿនលឿនធ្វើការខាត់រថយន្តហើយទារលុយចំនួន450ដុល្លារតាមរបៀបពុករលួយពេលនេះទទួលបានលុយគ្រប់ចំនួនត្រឡប់មកវិញហើយយោងតាមការឲ្យដឹងពីបរិភពម្នាក់ដែលជាអ្នកបើកបររថយន្តបានរៀបរាប់ប្រាប់អ្នកសារព័ត៌មានតាមរយៈទូរស័ព្ទនារសៀលថ្ងៃទី16ខែមីនាឆ្នាំ2024នេះថាលុយ450ដុល្លារដែលមន្ត្រីនគរបាលចរាចរណ៍គោលដៅកំពង់សេឡាយកពីគាត់កាលពីព្រឹកថ្ងៃទី9មីនាឆ្នាំ2024កន្លងទៅនោះពេលនេះលុយទាំងអស់នោះត្រូវបានមន្ត្រីនគរបាលចរាចរណ៍នោះប្រគល់ឲ្យមកវិញគ្រប់ចំនួនដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់បុរសដែលជាអ្នកបើកបររថយន្តដដាលរូបនោះបានបញ្ជាក់ដែរថាការឲ្យលុយត្រឡប់មកវិញពីសំណាក់មន្ត្រីនគរបាលចរាចរណ៍គោលដៅកំពង់សេឡាធ្វើឡើងបន្ទាប់ពីសារព័ត៌មានចុះផ្សាយជុំវិញការផាកពីនៃដោយមានវិក័យប័ត្រនិងភាពមិនប្រក្រតីក្នុងការអនុវត្តច្បាប់សូមរំលឹកឲ្យដឹងថាកាលពីវេលាម៉ោងប្រហែល10ព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2024បុរសម្នាក់ជាអ្នកបើកបររថយន្តសាំយ៉ុងពាក់ផ្លាកលេខភ្នំពេញ 2AA6542 បានបើកបររថយន្តនៅលើផ្លូវលបឿនលឿនឆ្ពោះពីភ្នំពេញទៅកាន់ក្រុងព្រះសីហនុលុះដល់ចំណុចគីឡូម៉ែត្រលេខ144ក៏បើកបញ្ច្រាសត្រឡប់ក្រោយបន្តិចដើម្បីចុះស្រាប់តែពេលនោះមានជនស៊ីវិលម្នាក់ខាត់រថយន្តនឹងហាមមិនឲ្យគាត់បើកបរទៅណានោះទេដោយឲ្យរងចាំមន្ត្រីនគរបាលចរាចរណ៍មកសិនទើបមួយសន្ទុះក្រោយមកក៏មានមន្ត្រីនគរបាលចរាចរណ៍គោលដៅកំពង់សេឡាចំនួន3នាក់បានមកនាំយករថយន្តនឹងរូបគាត់ដែលជាតៃកុងឡានទៅកាន់ប៉ុស្តិ៍គោលដៅកំពង់សេឡាដោយដល់ក្នុងប៉ុស្តិ៍មានមន្ត្រីចរាចរណ៍សរុប5នាក់ហើយមន្ត្រីចរាចរណ៍នោះក៏បានសួរនាំរកប័ណ្ណបើកបរស្រាប់តែគាត់ឲ្យមើលប័ណ្ណបើកបរស្រាប់តែមន្ត្រីចរាចរណ៍ប្រាប់ថាប័ណ្ណបើកបរคล้ายๆនឹងបានប្រាប់រូបគាត់ថាការคล้ายបន្លំប័ណ្ណបើកបរអាចជាប់គុកចាប់ពី2ឆ្នាំរហូតទៅដល់5ឆ្នាំក្រោយមកមន្ត្រីនគរបាលចរាចរណ៍បានទារលុយពីរូបគាត់ដែលជាតៃកុងរថយន្តជាទឹកប្រាក់ចំនួន500ដុល្លារដើម្បីជាថ្នូរមិនយកទោះបីនឹងឲ្យឆាប់ត្រឡប់ទៅវិញពេលនោះតៃកុងឡានគ្មានលុយទើបសម្រេចចិត្តឲ្យក្រុមគ្រួសារយកម៉ូតូទៅបញ្ចាំដើម្បីផ្ញើលុយទៅដោះស្រាយខ្លួនពេលបញ្ចាំម៉ូតូបានលុយហើយក៏បានសម្របសម្រួលចុះតម្លៃត្រឹម450ដុល្លារប៉ុន្តែលុយដែលបានបង់ឲ្យទៅមន្ត្រីចរាចរណ៍គឺពុំមានវិក័យប័ត្របញ្ជាក់ណាមួយនោះទេពលគឺប្រគល់លុយបើកឡានចេញដែលមហាជនតែងតែហៅថារបៀបការរកលុយតាមជំនាញពុករលួយយ៉ាងណាមិញករណីនេះយើងឃើញថាមន្ត្រីនគរបាលចរាចរណ៍គោលដៅកំពង់សេឡាក៏បានសម្រេចចាត់ប្រគល់លុយ450ដុល្លារគ្រប់ចំនួនឲ្យទៅបុរសដែលជាតៃកង់រថយន្តនិងជាម្ចាស់លុយវិញដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ហើយផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួរដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0965577704 0777301 18